សូមជួយខ្ញុំផងកុំអារម្មណ៍អីណាកូនទុនសាយតូចខ្ញុំនឹងជួយឯងអើយអញបោកចោលឲ្យអស់កុំឲ្យនាងឯងបានឆៃណែអ្នកចាន់អ្នកនេះមកផ្ទះអញធ្វើអីហ៎យីអ្នកទីខ្ញុំនឹងអ្នកនេះគ្រាន់តែមកលេងក្មួយកែសមិនបានមែនអូគ្រប់គ្រងហ៎បែបឲ្យគ្នាឆៃបាយជាមួយឆ្អឹងត្រីអញ្ចឹងហ៎នឹងមែនហើយវាយ៉ាងម៉េចសូមថែរក្សាផ្កាឈូកមាសនេះឲ្យបានល្អព្រមទាំងចាំថាត្រូវតែមានទឹកចិត្តល្អនិងមិនលោភលន់តរៀងទៅអើយរឿងផ្កាឈូកមាសកាលយូរលង់ណាស់មកហើយនារីក្រីក្រម្នាក់មានឈ្មោះកែសរនាងមានរូបឆោមពណ៌សម្បុរស្រស់ស្អាតព្រមទាំងមានទឹកចិត្តល្អថែមទៀតផងបន្ទាប់ពីម្ដាយបង្កើតរបស់នាងបានទទួលអនិច្ចកម្មទៅឪពុករបស់កេសរបានរៀបការម្ដងទៀតជាមួយស្ត្រីម្នាក់កេសរតែងតែត្រូវម្ដាយចុងនាងធ្វើបាបនិងប្រើនាងឲ្យធ្វើការងារមិនស្គាល់ថ្ងៃមិនស្គាល់យប់ឡើយណែមីកេសរនាងឯងនៅបង្កាត់ភ្លើងមួយនៅនឹងហើយពេលណាទើបអញបានបាយឆៃសុំចាំតិចណាមីងអស់វាសាមទៅបង្កាត់មិនឆេវាគ្មានទេមកពីនាងឯងវាភ្លើណែអញប្រាប់តែបន្តិចទៀតណាបាយមិនឆ្អិនថ្ងៃហ្នឹងហងឯងដឹងទៅងាប់របស់អញហើយថាហើយម្ដាយចុងបានដើរចេញទៅបាត់ទុកឲ្យកេសរខិតខំបង្កាត់ភ្លើងទាំងភ័យញ័រដូចកូនសត្វព្រោះនាងដឹងច្បាស់ថានាងនឹងត្រូវម្ដាយចុងវាយធ្វើបាបមិនខានទេព្រោះនេះមិនមែនជាលើកទី1របស់នាងឡើយព្រះអើយជួយខ្ញុំផងភ្លើងអើយឆាប់កាត់ទៅបើមិនចឹងទេមីងវាយខ្ញុំស្លាប់មិនខានទេភ្លើងឆេះហើយថ្ងៃនេះរួចបានមួយថ្ងៃហើយពុកអើយពុកតើពេលណាពុកត្រឡប់មកវិញពុកធ្លាប់ថាយកម្ដាយក្រោយមកដើម្បីឲ្យជួយមើលកូនពេលពុកចាញ់ទៅជួញបាត់នៅផ្លូវឆ្ងាយតើអ្វីផ្ទុយស្រឡះគេធ្វើបាបកូនវាយកូនគ្មានលួសថ្ងៃឡើយបាយក៏មិនឆ្អែតប្រើសពកិច្ចការស្រាលធ្ងន់ពុកអើយកូនពិបាកខ្លាំងណាស់យ៉ាពិបាកស្អីហាពុកស្អីមីកែសបាយអញឆ្អិនហើយនៅហ៎ចាឆ្អិនហើយមីងបើឆ្អិនហើយមិនក៏មករៀបចំឲ្យអញមកនៅយំយែកដោយអាណាងាប់អញ្ចឹងតិចអញអត់មិនបានចាមីងចាំតិចឲ្យលឿនឡើងទៅនៅសើកនៅនឹងហើយមីងចេញពិសាបាយរួចនាងឯងកាន់ចានធ្វើស្អីការងារមិនទាន់អស់ផងចង់ស៊ីបាយហ៎តែមីងខ្ញុំឃ្លានបាយខ្លាំងណាស់ឃ្លានស្អីឆាប់ទៅពុះអស់ទៅរួចហើយទៅដងទឹកដាក់ពាងហើយចាំមកឆៃបាយកេសរបានដើរទៅពុះអស់ទាំងឃ្លាននាងពុះអស់បណ្ដើរសម្លឹងមើលម្ដាយចុងកំពុងហូបបាយបណ្ដើរព្រោះនាងមិនទាន់បានបាយមួយគ្រាប់ចូលពោះនៅឡើយទេតាំងពីព្រឹកមកបន្ទាប់មកកេសរបានទៅដងទឹកដាក់ពាងពេញហើយនាងបានរត់សម្ដៅទៅរកទទួលបាយគ្រាន់តែទៅដល់ភ្លាមទឹកភ្នែកកេសរស្រក់ចុះមកព្រោះនៅសល់តែបាយមួយដុំនិងឆ្អឹងត្រីតែប៉ុណ្ណោះព្រះអើយតើឲ្យកូនទ្រាំដល់ពេលណាទៅម៉ែហេតុអីបានជាគេចិត្តខ្មៅចឹងនេះកូននឹកមិនណាម៉ែមកយកកូនទៅជាមួយផងណាម៉ែកែសអើយចាស់មីងហើយបានបាយឆៃហើយនៅក្មួយអីមិនក៏ភ្នែកក្រហមអញ្ចឹងកែសជំរាបសួរមិញចាន់មិញនេះខ្ញុំមុខជំនាញឯងវាយទៀតហើយមែនទេខ្ញុំស្គាល់មីខ្ទីនឹងណាស់ចិត្តអីក៏ខ្មៅម្លេះណោះមិនអីទេមីងនេះជាកម្មពីរបស់ខ្ញុំទេហើយបានបាយឆៃហើយនៅក្មួយអីមិនក៏ភ្នែកក្រហមអញ្ចឹងកែសហើយបានហូបអីដែរក្មួយមុខជំនាញឯងវាយទៀតហើយមែនទេប្រហែលហើយអ្នកចានអើយធ្វើដូចជាមិនស្គាល់មីខ្ទីអញ្ចឹងមិនអីទេមីងខ្ញុំមិនសូវឃ្លានទេមីងមិនឃ្លានយ៉ាងម៉េចក្មួយឯងធ្វើការធ្ងន់ហើយឆៃមិនឆ្អែតទៀតចាំតិចណាចាំមីងទៅយកបាយនឹងម្ហូបនៅផ្ទះមីងយកមកឲ្យក្មួយកុំអីមីងកុំឲ្យពិបាកមីង
ពិបាកស្អីមិនអីទេចាំបន្តិចចាំមីងទៅយកមកឲ្យហូបណាហើយកែសអើយណែពួកមីងពិតជាអាណិតក្មួយណាស់មីងគិតថាបើឯងពិបាកគួរតែទៅរស់នៅជាមួយមីងឬក៏អ្នកច័ន្ទក៏បានដែរខ្ញុំអរគុណណាស់មីងតែខ្ញុំខ្លាចមីងទីខឹងហើយណាមួយខ្ញុំរងចាំពុកខ្ញុំត្រឡប់មកវិញផងខ្លាចពុកមកមិនឃើញខ្ញុំពុកពិបាកចិត្តណាមួយខ្ញុំក៏មិនចង់ទៅចោលដីនឹងផ្ទះដែលម៉ែបានផ្ដាំឲ្យខ្ញុំរក្សាទុកជាកេរនោះដែរមីងមិនដឹងจะជួយក្មួយយ៉ាងម៉េចទេហើយពុកឯងនឹងទៅជួញដូរអីក៏យូរម្លេះទៅបាត់រាប់ឆ្នាំមិនឃើញមកអើតកូនឯងតិចសោះណែបាយម្ហូបឆាប់ឆៃទៅកែសតិចមីងឯងមកតន់ចាខ្ញុំអរគុណណាស់មីងអេឆៃមួយក្មួយប្រយ័ត្នអួលអើយកែសអើយកែសណែអ្នកច័ន្ទអ្នកនេះមកផ្ទះអញធ្វើអីហ៎យីអ្នកទីខ្ញុំនឹងអ្នកនេះគ្រាន់តែមកលេងក្មួយកែសមិនបានមែនពិតមែនហើយទោះយ៉ាងណាពួកខ្ញុំនឹងម្ដាយកែសគឺជាមិត្តភក្តិនឹងគ្នាមិនបាច់មកចេះសួរសុខទុក្ខស្អីទេម៉ែមីកែសវាងាត់យូរហើយកែសវានៅក្រោមការគ្រប់គ្រងរបស់ខ្ញុំមិនបាច់ពួកអ្នកឯងមកខ្វល់ទេអូគ្រប់គ្រងហ៎បែបឲ្យគ្នាឆៃបាយជាមួយឆ្អឹងត្រីអញ្ចឹងហ៎នឹងមែនហើយវាយ៉ាងម៉េចចិត្តថ្លើមអ្នកឯងសាំងពីអីក៏អាក្រក់ខ្លាំងម្ល៉េះហើយអ្នកឯងចង់ធ្វើស្អីអញហ៎មីងកុំឆ្លោះគ្នាអីខ្ញុំសុំវល់មិនបានជាគេយកបាយទឹកមកឲ្យនាងឯងហ៎ចង់កាន់ជើងវាហ៎អត់ទេមីងអត់ទេអញបោកចោលឲ្យអស់កុំឲ្យនាងឯងបានឆៃហើយអញសុំប្រាប់ពួកអ្នកឯងហាមមកជន់ផ្ទះអញទៀតកុំចេះដឹងរឿងគ្រួសារអញយីនាងនេះពិតជាអាក្រក់មែនតោះអ្នកចានអើយទៅផ្ទះវិញកុំឲ្យវាក្តៅជាងនេះតិចធ្វើបាបក្មួយកែសទៀតកែសពួកមីងទៅវិញសិនហើយណាចាស់មីងម៉េចហងឯងទៅទូលពិតពួកវាស្អីខ្លះអញវាយនាងឯងឲ្យស្គាល់ថ្នាំខ្លាំងម្ដងនេះណាអីម៉ែនេះណាអូយខ្ញុំឈឺណាស់ម៉ែខ្ញុំសុំទោសណាម៉ែខ្ញុំសុំទោសមួយនេះម៉ែអើយម៉ែនាងឯងមិនបដៅទុកឲ្យអញបដៅហងឯងម្ដងម៉ែឯងណាមុខជាភ្លើដែរហើយបានជាមានកូនភ្លើដូចជានាងឯងអញ្ចឹងជេរត្រឹមខ្ញុំបានតែកំប៉ះប៉ដល់ម៉ែរបស់ខ្ញុំអីណាមីងយើតមាត់ផងអីមីកូនគ្មានម៉ែអើយនេះអើយណែកែសនាងឯងរត់ទៅណាហ៎